ចាស់វិញគឺដើរឥឡូវជាមួយយើងដាក់អាហ្នឹងចង់ដឹងថាលុបជារីហ្នឹងនេះមានសិនពីបញ្ហារឿងនេះដាក់លូក L ទាំងអស់
now it's okay